បាទអញ្ញាគ្រូគ្របសួរឯម្នាក់ស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកានឆានែល RKX Afiso News បាទសូមលឹកនៅអត្តបត្តិដកស្រង់មួយជិតហើយបាទតកតោកនិងថៅកែសម្រាប់ធម្មជាតិបងស្រីអូនដែលតាំងតាជួយបងប្អូនប្រជាពលរដ្ឋដែលជួបនៅគ្រោះទឹកចំនួនក៏ដូចជាគ្រោះអត់ឃ្លានផ្សេងផ្សេងជាពិសេសនោះគឺលោកតាខ្យស៊ីក្លូដែលខ្វះកម្លាំងស្នាក់នៅខ្វះអាហារហូបចុកលោកស្រីអូនតាំងតាជួយដល់បាទលោកតាក៏ដូចជាលោកយាយដែលខ្វះខាតផងដែរ ជាពិសេសគឺជួយដល់កុមារកំព្រានៅអង្គការអភិសិទ្ធនៅទឹកប្រាក់ជាច្រើនយ៉ាងសន្ធឹកសន្ធាប់ឥឡូវនេះស្រីអូនបានបានទិញរថយន្តសេរីទំនៅ Map Pick up មួយគ្រឿងជូនដល់នៅស្រីនាយកអង្គការអភិសិទ្ធដើម្បីងាយស្រួលដឹកក្មេងៗដែលរងគ្រោះនៅតាមបណ្ដាអាចនបတ်នេះធ្វើឲ្យមានការកោតសរសើរនៅបងស្រីអូនដែលមានទឹកចិត្តដ៏ថ្លៃថ្លា បាទសុកចិត្តចំណាយលុយយ៉ាងច្រើនដើម្បីទិញឡានទំនើបបាទជូនដល់លោកស្រីមុំសមាលីបាទអញ្ចឹងប្រិយមិត្តយើងមកតាមដានលម្អិតមើលថាតើរំភើបជំនួញអ្នកនាងស្រីអូនបានធ្វើឲ្យអ្នកស្រីមុំសមាលីស្រក់ទឹកភ្នែកដោយសារតើរឿងនេះ ប្រធមជាច្រើនប្រកាសជាបានស្គាល់អ្នកនាងចាយអូនដែលជាម្ចាស់ហាងសម្រាប់ធម្មជាតិដល់ចនិចកាលបងស្រីតាំងតាជួយដល់បងប្អូនដែលទិតតក្រឬក៏ជនទិតតក្រណាដែលដាច់ទឹកដាច់បាយគ្មានថវិកាដើម្បីគ្រប់គងគ្រួសារជាពិសេសគឺលោកពូលោកតាធាក់ស៊ីក្លោចាស់ជូរី និងក្មិស្រីរងគ្រោះនានាចាយស្រីអូនតែងតែទទួលការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់មហាជននិងអ្នកគ្រប់គ្រងដែលអ្នកនាងតែងតែផ្ដាល់នៅប័ណ្ណពិសារដល់មហាជនទាំងរឿងនៅក្នុងរងគ្រោះសារនិងសង្គមបងស្រីអូនគឺជាអាយដលនៅក្នុងចិត្តរបស់បងប្អូនគ្រប់គ្នាដោយសារតែគង្វើនិងទឹកចិត្តដ៏ល្អប្របိတ်មួយនេះក្នុងនោះផងដែរអ្នកស្រីមុំសមាលីដែលជាស្ថាបនិកមជ្ឈមណ្ឌលបណ្ដោះបណ្ដាវិជ្ជាជីវៈនិងស្ដារនីតិសម្បទាអភិសិត ជាមជ្ឈមណ្ឌលដែលនៅថែក្មែងកំព្រីនិងជនរងគ្រោះដោយសារអំពើសេនសេងហើយជនរងគ្រោះភេកច្រើនកុមារតូចៗដែរមិនទាន់ដល់ក្តីចេះស្ដែងការពីប្រមាណមកមុនបន្តិចនេះអ្នកស្រីអូនបានដឹករថយន្តភីកអាប់មួយគ្រឿងដល់អ្នកស្រីសុម៉ាលីដើម្បីទៅតាមបណ្ដាខេត្តស្រុកភំដាច់ស្រយ៉ាលនិយាយស្រួលក្នុងការទៅយកកូនៗដែរជាជនរងគ្រោះនេះជាការរៀបរាប់របស់គណៈនៃ Facebook ឈ្មោះថាមុំសុម៉ាលី នេះសម័យចង់បានឡានកាប៉ាភីកអាប់ដើម្បីចောက်តាមបណ្ដាខេត្តស្រុកភូមិដាច់ស្រយ៉ាដើម្បីនិយាយស្រួលទៅយកកូនកូនដល់ជនរងគ្រោះពេលនេះបានសម្រេចបំណងហោះពីដីស្រមៃខ្ញុំមិនដែលបង់ប្រាថ្នាឡានថ្មីទេថ្ងៃនេះម៉ែអូនសុនរីនួនស្រីអូនសម្រាប់ធម្មជាតិបានសម្រេចបំណងហើយបាត់ជារកពន្យាយមិនចាញ់មិនអរគុណប្អូនប្រុសប្អូនស្រីនិងគ្រូសាស្ត្រសុនទាំងមូល ដែលបានសម្រេចចក្តីប្រាថ្នារបស់អង្គការអភិសិទ្ធិកម្ពុជាឡានេះពិតជាមានសារៈប្រយោជន៍ច្រើនក្នុងការដឹកជញ្ជូនកូនកូនពិសេសតំបានដាច់ស្រយ៉ាលដែលពិបាកធ្វើដំណើរនិងខ្ញុំតំណាងឲ្យអង្គការបុគ្គលិកនិងកូនកូនទាំងអស់ពិតជាអរគុណបងអូនស្រីបងប្រុសទាំងពីរដែលតាំងតែនៅក្បែរកូនកូននិងជួយកូនកូនដោយក្តីស្រឡាញ់បាទហើយប្រិមត្តនេះគឺតកតងនឹងបងស្រីអូន ដែលបានតែងនៅឡានមួយគ្រឿងជូនដល់លោកស្រីម៉មសមាលីដែលជាស្ថាបនិកអភិសិទ្ធបានមើលថែកុមារកំប្រែយ៉ាងច្រើនបានដល់រង្ការអង្គើផ្សេងផ្សេងបាទខ្ញុំបាទក៏សូមអរគុណដល់បងស្រីអូនដែលតែងតែជួយបងប្អូនប្រជាពលរដ្ឋក៏ដូចជាកុមារកំប្រែផ្សេងផ្សេងផងដែរអរគុណណាស់ប្រិយមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទក៏ឃើញនេះ